ហើយយើងខ្ញុំទៅពីអ្នកកសោមជំរាបសួរនៅស្វាគមន៍មកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3ចាកម្មវិធីរបស់យើងក៏មានការផ្សាយផ្ទាល់ជូនចាគឺជារៀងរាល់ថ្ងៃចាប់ពីម៉ោង7ទៅដល់ម៉ោង8យប់ដោយនៅថ្ងៃអង្គារទី21ខែមីនាឆ្នាំ2017នេះដែរក៏មានវត្តមានរបស់លោកសំយន្តារួមជាមួយនឹងនាងខ្ញុំមូរីដាចាមានព័ត៌មានជាច្រើនមកជម្រាបជូនកម្មវិធីវិតាល់ស្នែលឺវីហាគឺបុគ្គលរង្វាន់ដល់គូសមីភរិយាដែលបានឈ្នះរង្វាន់នេះនៅក្នុងការចាប់ឆ្នោតលើកដំបូងនាសប្តាហ៍កន្លងមកបាទកម្មវិធីវិតាល់ស្នែលឺវីហារបស់ក្រុមហ៊ុន NBC Corporation វិតាល់នៅព្រឹកថ្ងៃ21ខែមីនាឆ្នាំ2017នេះគឺបានបុគ្គលរង្វាន់ដំណើរកំសាន្តលំដាប់ VIP តាមបទពិសោធន៍ជិះជុំវិញទឹកដីអង្គរជាមួយនឹងការស្នាក់នៅសន្តាគារផ្កាយ5បែប Romantic ឈុតការ៉ាអូខេស៊ូនីទូរទស្សន៍ LG 43អ៊ីងម៉ាស៊ីនបោកខោអាវកង្ហារអេឡិចត្រូនិកព្រមទាំងរង្វាន់ទឹកពិសាវីតាសរុប29រង្វាន់ជូនដល់គូស្វាមីភរិយាថ្មងថ្មីដែលឈ្នះរង្វាន់នេះពីការចាប់ឆ្នោតលើកទី1ដែលបានធ្វើឡើងនាសប្តាហ៍កន្លងមកបាទលោកជុនហៀងថៅប្រសិទ្ធប្រធានផ្នែកទីផ្សារនៃក្រុមហ៊ុន NBC Corporation Vital បានថ្លែងអំណរគុណចំពោះអតិថិជនទាំងអស់ដែលតែងតែគាំទ្រទឹកពិសាគុណភាពខ្ពស់ Vital កន្លងមកហើយដែលការគាំទ្រនេះហើយបានធ្វើឲ្យ Vital មានកម្មវិធីសង្គមជាច្រើនដើម្បីឆ្លើយតបទៅនឹងមូលនិធិជួយសង្គមរបស់យើងបាទហើយជាមួយនេះដែរលោកប្រធានផ្នែកទីផ្សារក៏បានសម្ដែងការអបអរសាទរចំពោះគូស្វាមីភរិយាថ្មងថ្មីដែលបានជាទឹកពិសាវីតាល់ទៅប្រើប្រាស់ក្នុងកម្មវិធីអភិភិភិរបស់ខ្លួនកន្លងមកព្រមទាំងមានសំណាងជ័យរង្វាន់ពីក្រុមហ៊ុនវីតាល់នាពេលនេះបាទគូបញ្ជាក់ផងដែរអ្នកទៅរង្វាន់នៅក្នុងកម្មវិធីចាប់រង្វាន់វីតាល់ស្នែលើវេហាលើកទី1ខាងលើនេះមានចំនួន29រង្វាន់តែក្នុងនោះគូស្វាមីភរិយាដែលត្រូវរង្វាន់ធំដំណើរកំសាន្តលំដាប់ VIP តាមបទធម្មភិកចៈជុំវិញទឹកដីអង្គរខេត្តសៀមរាបជាមួយនឹងការស្នាក់នៅសន្តាគារផ្កាយ5បែប Romantic គឺលោកវ៉ាមីណូនិងអ្នកនាងធឿនសូនីតាពួកគេទាំងពីរនៅរាជធានីភ្នំពេញលោកលៀនសុវណ្ណលីនិងអ្នកនាងលឹមសុកនីនមកពីភ្នំពេញទទួលបានរង្វាន់ឈុតខារ៉ាអូខេស៊ូនីលោកភេងសុភានិងអ្នកនាងអូនរចនាទទួលបានទូរទស្សន៍ LG 42អ៊ីងលោកលីណេទីនសួងនិងអ្នកនាងហ៊ានសុកជាមកពីភ្នំពេញទទួលបានម៉ាស៊ីនបោកគក់ខោអាវម៉ាក Samsung ចំណែកឯគូស្វាមីភរិយាថ្មងថ្មីចំនួន25គូទៀតគឺមានសំណាងទទួលបានកង្ហារអេឡិចត្រូនិកនិងផលិតផលទឹកវីតាជាច្រើនកេះផងដែរបាទកម្មវិធីវីតាស្នើលើវិហារនឹងធ្វើការចាប់រង្វាន់ចំនួន1លើកទៀតគឺនៅក្នុងខែកក្កដាឆ្នាំ2017ខាងមុខដើម្បីស្វែងរកកូនកំលោះកូនក្រមុំដែលមានសំណាងផ្សេងផ្សេងជាច្រើនទៀតហើយជាងនេះទៅទៀតសម្រាប់អ្នកដែលមានគម្រោងរៀបការបាទគឺសូមកុំភ្លេចជ្រើសរើសយកទឹកពិសាវីតាដើម្បីមានសំណាងឈ្នះរង្វាន់ទាំងនេះ